JBL ល្បីខ្លាំងណាស់ខាងប្រព័ន្ធខារ៉ាអូខេនៅពេលដែលខារ៉ាអូខេរបស់ JBL ទៅដល់ណាគុណភាពសម្លេងរបស់វាធ្វើឲ្យផ្អើលនៅទីនោះតែម្ដង On-the-go គឺជាធុងបាសដំបូងបំផុតរបស់ JBL ដែលមានភ្ជាប់មកជាមួយនឹងក្បាលមីក្រូ JBL ស៊ីនស្រាច់តែម្ដង បើសិនជាអ្នកនរគ្នាសួរថាតើ On-the-go ប្រើធ្វើអ្វីបានខ្លះក្រៅពីច្រៀង ខ្ញុំមិនតន់ឆ្លើយនោះទេ តែខ្ញុំសូមនិយាយអំពីសមត្ថភាពច្រៀងរបស់វាជាមុនសិន ដើម្បីឲ្យអ្នកទាំងអស់គ្នាដឹងច្បាស់ ធម្មតានៅពេលដែលអ្នកទាំងអស់គ្នាចង់ច្រៀងគឺអ្នកទាំងអស់គ្នាត្រូវទិញបាស់ JBL មួយដាច់ដែលឡែកមិនចឹងហើយត្រូវទិញថែមក្បាលមីក្រូក្រៅមួយឈុតទៀតមិនចឹងតែគុណភាពសំឡេងច្រៀងគឺនៅតែចាញ់ on the go ដដែលយើងស្ដាប់ពីគុណភាពសំឡេងពីរោះគឺអ្នកទាំងអស់គ្នាត្រូវដឹងថាសំឡេងច្រៀងគឺមានកម្រិតសំឡេងធ្ងន់ស្រាលកម្រិតណាហើយគេច្រៀងពីរោះគឺគេប្រើប្រាស់បច្ចេកវិទ្យាអ្វី សំឡេងច្រៀងគេមិនសូវជាឲ្យវាបកបាស់ធ្ងន់ប៉ុន្មានទេព្រោះការបកបាស់ធ្ងន់គឺច្រើនតែលេចឡើងនៅពេលដែលគេរាំឬក៏កម្មវិធី ចំពោះ On-the-go រៀងសោយបន្តិចសម្រាប់អ្នកដែលចូលចិត្តសំឡេង Echo អូសរៀងវែងវែងដូចជា Allo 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 អញ្ចឹង On-the-go ជួយមិនបានទេគឺ On-the-go ប្រើ Reverb ដែល Reverb នេះបើចេះច្រៀងគ្រាន់បើគឺពិតជាដកមាត់មិនរួចនោះទេនេះគឺជាគុណសម្បត្តិរបស់ On-the-go ដែលជាធុងបាសដំបូងមានភ្ជាប់ជាមួយក្បាលមីក្រូ JBL មួយនឹមមកជាស្រេចនិយាយពីសំឡេងបុកបាសវិញມັນអាចពឹងលើ On-the-go បានទេដូចខ្ញុំនិយាយមុនមិញអញ្ចឹងថាការបុកបាសធ្ងន់គឺសំដៅទៅលើភ្លេងកំដររឺក៏ការរាំជាដើមប៉ុន្តែបើសិនជាយើងនិយាយពីការច្រៀងសុទ្ធសាធគឺ On-the-go អញ្ចឹងត្រង់សំឡេងបុកបាសបើសិនជាអ្នកទាំងអស់គ្នាចង់បានការបុកបាសធ្ងន់មិនសូវជាត្រូវប៉ុន្មានទេបើធៀបនឹងការបុកបាសមិនចាំបាច់ទៅធៀបនៅឯណាទេគឺយើងធៀបត្រឹមតែ JBL Boombox 2 សម្រាប់តែអ្នកដែលចូលចិត្តច្រៀងហើយសំឡេងច្រៀងលឺថ្លាច្បាស់លឺថ្លាច្បាស់នេះមានការមុចបញ្ចូលដោយ effect សំឡេងយ៉ាងស្អាតរបស់ JBL មកពីនាយតែម្ដងស្រួលប្រាស់ស្រួលសេរីហើយក៏ងាយស្រួលយកតាមខ្លួនផងដែរខ្សែស្ពាយក៏ជួយសម្រួលដល់ការចល័ត On the go ផងដែរព្រោះ On the go មិនធ្ងន់ពេកនោះទេ On the go មានថ្មនៅក្នុងនឹងស្រាប់អាចច្រៀងបានដល់ទៅ hot mode គឺ 3 ទៅ 4 ម៉ោងពិសេសគឺវាមានប្រព័ន្ធការពារទឹកស្រាលស្រាលផងដែរដូចជាទឹកភ្លៀងឬក៏កំពប់ទឹកលើជាដើមប៉ុន្តែมันអាចដាក់វាចូលទឹកបានទេខ្ញុំសូមបញ្ចប់អំពី ជីវប្រវត្តិ On-the-go ត្រឹមតែប៉ុណ្ណេះហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីផ្សេងពីនេះគឺអាចខមមិនសួរនៅពីក្រោមវីដេអូនេះបានយើងខ្ញុំនឹងធ្វើការឆ្លើយតបទៅវិញតាមដែលអាច អ្នកទាំងអស់គ្នាអាចទិញ On-the-go យកទៅប្រើប្រាស់បានពី JBL Showroom ទល់មុខផ្សារហេងលី0965 7667 437 0965 4437តម្លៃរបស់វាគឺហើយមានការធានាជាផ្លូវការរយៈពេល1ឆ្នាំពេញមានផ្ញើជូនទូទាំងប្រទេសយើងខ្ញុំក៏មានសេវាកម្មបងរំលោះជាមួយធនាគារអេអនផងដែរអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នាជាមួយវីដេអូពីផលិតផល JBL នៅពេលក្រោយៗទៀត